ហើយនេះគឺយើងត្រាំវាគឺក្របយើងរីកល្អបើអ្នកទាំងអស់គ្នាចង់ឲ្យរៀងខាប់ល្អដាក់ប្រហែល2ខាំនេះគឺជាសាច់ស្រងដែលយើងបានកាត់ចេញពីក្របហើយបន្តមកនេះគឺជាស្ករចំនួន3ខាំកន្លះបើអ្នកទាំងអស់គ្នាចង់ផ្អែមអាចដាក់ទៅដល់4ខាំហើយនេះគឺវារីក ហើយបន្តមកយើងដាំទឹកឲ្យពុះហើយដាក់ស្លឹកតយចូលទៅក្នុងទឹកនឹងដើម្បីឲ្យវាឈ្ងុយហើយក៏យើងមានជាមួយនឹងអំបិលបន្តិចដែរគឺយើងដាក់កុំឲ្យភ្លាវហើយសម្រងដែលយើងបានចិតពីក្របហើយហ្នឹងគឺយើងត្រូវយកវាទៅដាក់ក្នុងចានក្រឡុកធំមួយមកដើម្បីយើងហាន់វាឲ្យតូចៗ កុំឲ្យវាវែងពិបាកញ៉ាំយើងហាន់វាឲ្យល្អិតសព្វល្អទៅពេលយើងដាក់ចូលទៅក្នុងឆ្នាំងហ្នឹងគឺបន្ទាប់មកគឺយើងដាក់ស្ករហល់អង្គួយរបស់យើងចំនួន 5 ដុំចូលទៅក្នុងហ្នឹងគឺវាបង្កើនក្លិនឈ្ងុយហើយមានជាតិផ្អែមថែមទៀតហើយខ្ញុំប្រាប់ថាទឹកហ្នឹងគឺខ្ញុំប្រើចំនួន 4 លីត្រកន្លះ ខ្ញុំប្រើចំនួន4លីត្រកន្លះគឺសមល្មមអត់សូវផ្អែមខ្លាំងទេបន្ទាប់មកខ្ញុំដាក់ស្ករចូលចំនួន3ខាំកន្លះបើអ្នកទាំងអស់គ្នាចង់ផ្អែមដាក់ចំនួន4ខាំគឺផ្អែមល្មមអានេះគឺឡែមៗហើយបន្ទាប់មកយើងដាក់ជាមួយអំបិលរបស់យើងចូលទៅហើយនេះគឺជាស្រងរបស់យើងយើងដាក់ចូលតែខ្ញុំធ្វើនេះគឺវាអត់សូវខាប់ម៉ានទេខ្ញុំដាក់ស្រងតាមួយខាំបើអ្នកទាំងអស់គ្នាចង់ ឲ្យវាខាប់ល្អអាចដាក់ចំនួន2ខាំគឺវាខាប់ល្អនេះគ្រាប់ជីយើងដាក់មកការចូលចិត្តរបស់យើងទៅបើអ្នកទាំងអស់គ្នាចូលចិត្តគ្រាប់ជីច្រើនដាក់ឲ្យរៀងច្រើនហើយយើងកូរវាទៅកូរឲ្យសព្វដល់វាពុះនេះទឹកសម្រងរបស់យើងគឺវាបានពុះហើយបន្តមកយើងទុកឲ្យត្រជាក់ មកគឺយើងអាចញ៉ាំបានហើយទឹកស្រងហ្នឹងគឺវាជួយសុខភាពល្អទៀតហើយរសជាតិក៏ឆ្ងាញ់ដែរនេះគឺជាទឹកស្រងរបស់យើងបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះជួយ like share and comment កុំភ្លេច subscribe ផងណា